សួស្តីពុកម៉ែបងប្អូនបាទបើដែលចំណាយពេលរយៈពេល5ឆ្នាំបាទតើបានអាសាបងហើយពុកម៉ែបងប្អូនបាទទើបតែចាប់ផ្ដើមផ្លែឥឡូវនេះគេត្រូវខ្យល់បក់បោកអឺដួលទៅតែម្ដងហើយបាទគេថាដួលហើយបាទយ៉ាងបន្ទាប់ពីដួលមានអីក្រៅពីជួសដាក់សាម៉ៅទេពុកម៉ែបងប្អូនបាទគឺតែសាម៉ៅដែលរឹងមាំបាទធន់កម្ដៅធន់ទឹកបាទឥឡូវនេះគេថាងាប់ហើយមួយដើមនេះបាទតែនៅបានមួយដើមដែរបាទមួយដើមនេះមិនដឹងថាថ្ងៃណាទៅដែរទេបាទនេះរបៀបថាខាងក្រោមឬគល់វាពុកម៉ែបងប្អូនគេថាវាវាធ្ងន់លើបាទជើងក្រោមវាដូចអត់សូវមាំទេបាទមើលនេះជើងក្រោមវាដូចអត់សូវមាំបាទគឺវាភុយយើងកាត់អីគឺឆាប់ដាច់បងប្អូនគាត់ថាភុយស្រួយមែនតើបាទសម្រាប់មែកបើគឺវាអត់រឹងមាំទេបាទនេះកាត់នេះខ្ញុំកាច់ឲ្យបងប្អូនមើលគឺថាបាទស្រួយស្រេះតែម្ដងបាទស្រួយស្រេះខុសពីសាវម៉ាវបាទសាវម៉ាវដាំមកផលបានហូបឡើង2ឆ្នាំហើយពុកម៉ែបងប្អូនបាទ2ឆ្នាំឆ្នាំទី2ទីទី3ទី4ទី5ទី5ឆ្នាំនេះហើយយើងចាប់ផ្ដើមបានហូបតាំងពីឆ្នាំទី2បាទតែឆ្នាំទី2បានតិចឆ្នាំទី3បានតិចចូលឆ្នាំទី4ឆ្នាំទៅគឺថាផ្លែច្រើនមែនតើបាទគឺដាបដើមបាទហើយងាកមកនេះអានេះដើមក្លងខុងក្លងខាងអីគេនេះប៉ុណ្ណឹងពុកម៉ែបងប្អូនបាទហើយប៉ុណ្ណឹង5 6ឆ្នាំអាសាគ្នាអត់ធំតាណាទេបាទទាំងសាម៉ៅដែលបានហូបហើយបាទហើយបត្រាជាដើមបត្រាឡើងប៉ុណ្ណាប៉ុណ្ណីហើយឥឡូវនេះគឺថាបើយើងក្លេកមកមើលមកខុតវិញបាទវាទឹកតដើមប៉ុណ្ណឹងបាទថា10ឆ្នាំអីមិនបានផ្លែហូបអាចាំ10ឆ្នាំក្រោយយ៉ាងឥឡូវវាបាន4ឆ្នាំហើយ4 5ឆ្នាំហើយបាទ5ឆ្នាំហើយ5ឆ្នាំទឹកតបានប៉ុណ្ណឹងបាទដល់កបងប្អូនបាទខំបានហូបទេមកខុតនេះបាទបត្រាដើមធំទៅហើយបាទមែនតើឥឡូវនេះបាទបងប្អូនមើលតើអត់បានកាត់